បងប្អូនគ្រីស្ទបរិស័ទគ្រប់គ្នាបងប្អូនបានដឹងហើយថាមនុស្សលោកមានបាបដោយសារឪពុកម្តាយដើមបានប្រព្រឹត្តបាបនាំឲ្យមនុស្សលោកទាំងមូលដែលកើតតពីពូជគាត់មកនោះបាទតពូជគាត់មកជាប់មានបាបគ្រប់គ្នាប៉ុន្តែបងប្អូនជាច្រើនជាពិសេសអ្នកជឿថ្មីមិនទាន់ដឹងជាអំពីបុគ្គលិកលក្ខណៈពិតរបស់មនុស្សទេពីព្រោះគម្ពីរបកប្រែឆ្នាំ1954នោះបកប្រែពាក្យវិញ្ញាណថាព្រលឹងវិញ្ញាណវិញនាំឲ្យគ្រីស្ទានខ្មែរសម្គាល់បានថាព្រលឹងគឺវិញ្ញាណវិញ្ញាណគឺជាព្រលឹងបានន័យទៀតថាមនុស្សទាំងមូលបានធ្វើបាបផ្ទុយពីបទគម្ពីរអេសេគៀលជំពូក18ខ4ថាព្រលឹងណាធ្វើបាបព្រលឹងនោះត្រូវស្លាប់តាមបទគម្ពីរនេះបញ្ជាក់ថាព្រលឹងធ្វើឲ្យខ្លួនស្លាប់ធ្វើឲ្យខ្លួនដាច់ចេញពីព្រះតាមពិតវិញ្ញាណនៃមនុស្សដែលព្រះប្រទានមកមិនចេះស្លាប់ទេគម្ពីរសាសនាជំពូក12ខ7ថាធូលីត្រឡប់ទៅជាដីដូចដើមហើយវិញ្ញាណត្រឡប់ទៅឯព្រះដែលទ្រង់ប្រទានមកនោះសរុបមកបានន័យថាមនុស្សបានដាច់ចេញពីព្រះដោយសារព្រលឹងប្រព្រឹត្តបាបឥឡូវសូមយើងរំពឹងមើលអំពីមនុស្សជាតិគឺមនុស្សជាតិជាវិញ្ញាណមនុស្សដែលជាវិញ្ញាណមានព្រលឹងហើយរស់នៅក្នុងសម្បកកាយវិញ្ញាណមកពីព្រះធ្វើទំនាក់ទំនងជាមួយព្រះផ្ទាល់គឺធ្វើតាមរយៈព្រលឹងការសម្ដែងចេញជាបុគ្គលិកលក្ខណៈនៃព្រះបានក៏តាមរយៈព្រលឹងដែរដល់ព្រលឹងជាប់មានបាបទៅលែងមានអ្នកបំពេញមុខងារឲ្យវិញ្ញាណទៀតដូច្នេះមនុស្សក៏ត្រូវព្រះបណ្ដេញចេញពីវត្តមានទ្រង់មនុស្សដែលចេញពីព្រះក្នុងគ្រាសញ្ញាថ្មីក៏ដូចគ្រាសញ្ញាចាស់ដែរទិដ្ឋភាពទី1គ្រាសញ្ញាចាស់មនុស្សត្រូវការជួបព្រះត្រូវសម្លាប់សត្វថ្វាយជាយ៉ាងបូជាយកឈាមគ្រប់បាំងព្រលឹងខ្លួនទើបព្រះលេចមកជួបដូចយ៉ាងអេបលណូអេអាប់រ៉ាហាំឡាទិដ្ឋភាពទី2គ្រាសញ្ញាថ្មីជាគ្រាប្រគន់គ្រីស្ទានដែលកំពុងរស់នៅលើផែនដីអាចចូលទៅព្រះបានដែលគង់ក្នុងទីបរិសុទ្ធបំផុតនោះដោយសារឈាមព្រះយេស៊ូវជាសេចក្តីបង្គាប់ក្នុងគម្ពីរហេព្រើរជំពូក10ខ19ប៉ុន្តែបទគម្ពីរបកប្រែឆ្នាំ1954គ្មានទីបរិសុទ្ធបំផុតទេដូច្នេះត្រូវដូរពាក្យទីបរិសុទ្ធនឹងឲ្យទៅជាទីបរិសុទ្ធបំផុតវិញការប្រព្រឹត្តបាបរបស់ព្រលឹងក្នុងគ្រាប្រគន់នេះគឺព្រលឹងបំពេញចំណងឲ្យសាច់ឈាមពីព្រោះមកពីគ្រីស្ទានមិនបានដើរដោយព្រះវិញ្ញាណដោយតាមបង្គាប់ក្នុងកាឡាទីជំពូក5ខ25នឹងបញ្ជាក់ឲ្យដឹងលទ្ធផលដែលមិនដើរដោយព្រះវិញ្ញាណនោះគឺដើរដោយសាច់ឈាមគឺចាប់ពីខ16ដល់ខ21បើកាលណាគ្រីស្ទានដើរតាមសាច់ឈាមគម្ពីរធីម៉ូថេទី2ជំពូក2ខ26ថាជាអ្នកជាប់ក្នុងអន្ទាក់របស់អរិយវាបញ្ឆោតព្រលឹងឲ្យធ្វើការសាច់ឈាមឲ្យវាដោយវាចាប់ទៅឲ្យធ្វើតើធ្វើយ៉ាងណាដើម្បីឲ្យបានរួចពីអន្ទាក់របស់វាគឺត្រូវអំពាវនាវដល់ព្រះនាមនៃព្រះអម្ចាស់ទៅដូចបានប្រាប់ហើយនៅក្នុងគម្ពីររ៉ូមជំពូក10ខ13នោះនឹងបានរួចជីវិតហើយហើយព្រះវិញ្ញាណនឹងនាំចូលមកដល់បល្ល័ង្គនៃព្រះគុណព្រះអង្គមិនជួយនាំមកចូលដល់បល្ល័ង្គនៃព្រះគុណឲ្យបានទទួលសេចក្តីមេត្តាគឺសេចក្តីមេត្តានេះជាឈាមព្រះយេស៊ូវគ្របបាំងបាបឲ្យបងប្អូនហើយអរិយជាខ្មាំងសត្រូវរបស់យើងរាល់គ្នាវាចោទប្តឹងពីយើងទាំងយប់ទាំងថ្ងៃដូចក្នុងគម្ពីរវិរណៈជំពូក12ប្រាប់ហើយដោយព្រោះយើងនៅក្នុងរូបកាយជាដីនេះនៅឡើយបើមិនមកឯព្រះរាល់ថ្ងៃទេមិនមកព្រលឹងនៃប្រគុណរាល់ថ្ងៃទេនឹងគ្មានចៅក្រមណាកាត់ក្តីឲ្យយើងបានរួចពីទោសសោះឡើយគឺជាប់អន្ទោសដោយស្វ័យប្រវត្តិពីព្រោះយើងមិនមករកចៅក្រមឲ្យកាត់ក្តីឲ្យ